សួស្តីបងប្អូនអរគ្នាឥឡូវយើងមកមើលសកម្មភាពដោះស្បែកអូដើម្បីយើងដូរថ្មីអញ្ចឹងណាបងប្អូនឥឡូវយើងមកមើលសកម្មភាពជាងបងប្អូនគ្នាយើងស្ដាប់សំឡេងស៊ីនរបស់គ្នា Let's go បើយើងដូរស្បែកនេះគឺដាក់ប្រភេទស្បែកស៊ីនដាក់ស្បែកស៊ីនឲ្យភ្ញៀវគេកំងស្បែកល្អអញ្ចឹងឥឡូវយើងចាប់ដាក់ដោះខ្ចៅស្បែកហើយលេខ8បន្ទាប់មកយើងចាប់ផ្ដើមដោះខ្ចៅទាំងអស់ដើម្បីយើងយកស្បែកនៅក្នុងនឹងចេញយកទៅធ្វើឲ្យភ្ញៀវឥឡូវយើងមកមើលសកម្មភាពជាងទាំងអស់គ្នាបាទគុណលោកទូដែរទូបានចូលដូរស្បែកស៊ីនឡើងមកចូលនេះដូរស្បែកវាទៅស្បែកខ្សោយស្បែកខ្សោយមួយទៅតនេះបងនេះតាន់កម្លាំងស្បែកស៊ីនហើយណាកាំងនេះគឺជាស្បែកស៊ីន